ដូចជាសិស្សពូកែម្នាក់និងជាគ្រូដ៏គួរឲ្យគោរពម្នាក់នោះហេតុអ្វីបានក្លាយទៅជាឃាតករដូចមានឈ្មោះដើមថាកាំងគិចអ៊ីវកើតនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1942នៅភូមិបាវើយឃុំពីមបាងស្រុកស្ទងខេត្តកំពង់ធំកាំងគិចអ៊ីវជាកូនកាត់ចិនមានបងប្អូនបង្កើត5នាក់នៅក្នុងត្រកូលជាកសិករក្រីក្រការសិក្សានិងអាជីពជាគ្រូបង្រៀនក្រោយពីប្រឡងជាប់បាក់អងនៅខេត្តកំពង់ធំកាំងគិចអ៊ីវបានមករៀននៅវិទ្យាល័យដ៏ល្បីល្បាញមួយនៅក្នុងរាជធានីភ្នំពេញគឺវិទ្យាល័យព្រះស៊ីសុវត្ថិហើយបានស្នាក់នៅក្នុងវត្តអណាឡោមនៅក្នុងឆ្នាំ1964កាំងគិចអ៊ីវបានប្រឡងជាប់បាក់ឌុបដោយជាប់ជាសិស្សឆ្នាំទូទាំងប្រទេសផ្នែកគណិតវិទ្យាបន្ទាប់មកកាំងគិចអ៊ីវបានទៅចូលរៀននៅវិទ្យាស្ថានគរុកោសលនៅជិតវិមានឯករាជ្យនៅក្នុងឆ្នាំ1965កាំងគិចអ៊ីវបានចេញទៅធ្វើគ្រូបង្រៀនផ្នែកគណិតវិទ្យារូបវិទ្យានិងគីមីវិទ្យានៅវិទ្យាល័យស្គន់ខេត្តកំពង់ធំអ្នកដែលធ្លាប់រៀនជាមួយនឹងកាំងគិចអ៊ីវបានឲ្យដឹងថាកាំងគិចអ៊ីវគឺជាគ្រូម្នាក់ដែលមានចរិតស្លូតបូតរុះរីរាក់ទាក់មិនចេះវីរឹកនិងស្និទ្ធស្នាលជាមួយសិស្សដែលជាហេតុធ្វើឲ្យសិស្សស្រឡាញ់ចូលចិត្តគ្រប់គ្នាការចូលបកកុម្មុនីសពេលស្នាក់នៅរៀននៅក្នុងក្រុងភ្នំពេញកាំងគិចអ៊ីវដែលជាកូនចៅកសិករក្រីក្របានមើលឃើញពីគម្លាតយ៉ាងឆ្ងាយរវាងអ្នកក្រនិងអ្នកមានពេលនោះហើយដែលកាំងគិចអ៊ីវចាប់ផ្ដើមមានគំនិតស្អប់ខ្ពើមវណ្ណៈសក្តិភូមិហើយស្រឡាញ់ចូលចិត្តគំនិតកុម្មុនីសម្យ៉ាងវិញទៀតកាលពីពេលកំពុងរៀននៅវិទ្យាស្ថានគរុកោសលកាំងគិចអ៊ីវបានស្គាល់ជនកុម្មុនីសដ៏សំខាន់គឺសុនសេនដែលពេលនោះជានាយកវិទ្យាស្ថានហើយដែលក្រោយមកបានក្លាយជារដ្ឋមន្ត្រីក្រសួងការពារជាតិនៃរបបខ្មែរក្រហមនៅក្នុងឆ្នាំ1967នៅពេលធ្វើជាគ្រូបង្រៀននៅខេត្តកំពង់ធំកាំងគិចអ៊ីវក៏បានចូលជាសមាជិកបកកុម្មុយនីសកម្ពុជាហើយបានស្គាល់តងសេងហ៊ឿនដែលក្រោយមកបានក្លាយទៅជាជំនួយការរបស់ឌុចនៅក្នុងគុកទួលស្លែងនៅក្នុងឆ្នាំដដែលនោះកាំងគិចអ៊ីវត្រូវបានប៉ូលីសនៃរដ្ឋាភិបាលសង្គមរាស្ត្រនិយមចាប់ខ្លួនយកទៅដាក់គុកព្រៃសរនៅក្នុងទីក្រុងភ្នំពេញនៅក្នុងគុកកាំងគិចអ៊ីវបានជួបជាមួយនឹងមមណៃហៅច័ន្ទដែលក្រោយមកបានក្លាយទៅជាអនុប្រធានរបស់ឌុចនៅក្នុងគុកទួលស្លែងនៅក្នុងឆ្នាំ1970ក្រោយពីត្រូវបានគេដោះលែងពីពន្ធនាគារកាំងគិចអ៊ីវបានរត់ទៅចូលរួមតស៊ូជាមួយនឹងខ្មែរក្រហមនៅក្នុងព្រៃស្ថិតនៅតាមបណ្ដោយជួរភ្នំក្រវាញកាំងគិចអ៊ីវបានចាប់ដើមប្រើឈ្មោះបដិវត្តថាឌុចហើយត្រូវបានវ៉នវេតតែងតាំងឲ្យធ្វើជាមេគុកដែលមានលេខសម្ងាត់ថាម៉ូ13ស្ថិតនៅឃុំអមលៀងខេត្តកំពង់ស្ពឺក្រោយមកដូចបានបង្កើតគុកមួយទៀតដែលមានលេខសម្ងាត់ថាម៉ូ99ស្ថិតនៅជើងភ្នំអូរ៉ាល់ទោះបីជាពេលនោះពួកខ្មែរក្រហមនៅមិនទាន់ឡើងកាន់អំណាចក៏ដោយតែគុកដែលដូចកាន់កាប់មានទីតាំងស្ថិតនៅក្នុងតំបន់រំដោះដូចនេះស្ថិតនៅក្នុងក្រោមអំណាចខ្មែរក្រហមពេញទីតែម្ដងមានអ្នកទោសរាប់ម៉ឺននាក់បានជាប់នៅក្នុងគុកទាំងពីរខាងលើនេះគឺចាប់ពេលដែលដូចបានចាប់ផ្ដើមដកពិសោធន៍របៀបធ្វើទរណកម្មសួរចម្លើយអ្នកទោសក្នុងពេលនៅតស៊ូក្នុងព្រៃដូចបានរៀបការជាមួយនឹងនារីម្នាក់ឈ្មោះឈឹមសុផលហៅរមដែលរស់នៅក្នុងភូមិមួយក្បែរកន្លែងដូចធ្វើការនៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យក្រោយពេលដែលខ្មែរក្រហមបានឡើងកាន់អំណាចនៅថ្ងៃទី17ខែមេសាឆ្នាំ1975
ដូចត្រូវបានតែងតាំងឲ្យធ្វើជាប្រធានមន្ទីរសន្តិសុខស21ហៅគុកទួលស្លែងនៅក្នុងរាជធានីភ្នំពេញយោងតាមឯកសារនៅក្នុងគុកទួលស្លែងដែលបច្ចុប្បន្នរក្សាទុកដោយមជ្ឈមណ្ឌលឯកសារកម្ពុជាថ្នាក់លើរបស់ឌុចគឺសុនសេនហៅឃ្យូអតីតគ្រូបង្រៀនរបស់ឌុចនៅវិទ្យាស្ថានគ្រូកសលនិងនួនជាហៅបងនួនអនុលេខាបកកុម្មុយនីសកម្ពុជានៅក្នុងឯកសារទាំងនេះគេឃើញមានហត្ថលេខារបស់ឌុចលើកំណត់ហេតុបញ្ជូនទៅថ្នាក់លើនិងចំណារបស់ឌុចបញ្ជាឲ្យអ្នកនៅក្រោមបង្គាប់ធ្វើទរណកម្មនិងសម្លាប់អ្នកទោសជាដើមនៅក្នុងចន្លោះឆ្នាំ1978ដល់ដើមឆ្នាំ1979គឺជារយៈពេលដែលខ្មែរក្រហមបង្កើនប្រតិបត្តិការបោសសម្អាតផ្ទៃក្នុងបកខ្លាំងក្លាជាងគេក្នុងពេលនោះមន្ត្រីកម្មាភិបាលខ្មែរក្រហមយ៉ាងច្រើនត្រូវបានចាប់បញ្ជូនទៅឲ្យឌុចធ្វើទរណកម្មសួរចម្លើយនៅក្នុងគុកទួលស្លែងដូចបានរៀបរាប់ចងក្រងឯកសារជាច្រើនស្ដីពីប្រវត្តិរូបនិងចម្លើយសារភាពរបស់អ្នកទោសគឺឯកសារទាំងនេះហើយដែលបានក្លាយទៅជាភស្តុតាងយ៉ាងសំខាន់ក្នុងការស៊ើបអង្កេតរបស់តុលាការខ្មែរក្រហមក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅព្រឹកថ្ងៃទី7ខែមករាឆ្នាំ1979ដូចស្ថិតក្នុងចំណោមមន្ត្រីកម្មាភិបាលខ្មែរក្រហមចុងក្រោយគេបង្អស់ដែលបានរត់ចេញពីទីក្រុងភ្នំពេញដូចបានទៅដល់ប្រទេសថៃនៅអំឡុងខែឧសភាឆ្នាំ1979នៅក្នុងអំឡុងពេលនោះមិនសូវមានព័ត៌មានច្បាស់លាស់សរសេរពីជីវិតរបស់ដូចនោះទេនៅក្នុងឯកសារខ្លះដូចជាសៀវភៅរបស់លោកណៃដុលឡប់ដែលមានចំណងជើងថា The Lost Executioner ឬពេជ្ឈឃាតបាត់ខ្លួនបានសរសេរថាដូចបានទៅនៅជួបជុំក្រុមគ្រួសាររបស់គាត់នៅក្នុងព្រៃស្ថិតនៅក្នុងស្រុកសំឡូតដូចត្រូវបានបងទី2ងួនជាដកតំណែងក្នុងហេតុផលថាដូចមិនបានកំទេចឯកសារនៅក្នុងគុកទួលស្លែងឲ្យអស់មុននឹងរត់ចេញពីទីក្រុងភ្នំពេញក្រោយមកដូចបានទៅធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសនិងគណិតវិទ្យានៅសាលារៀនមួយនៅក្នុងជំរំភាសខ្លួនស្ថិតនៅក្នុងទឹកដីថៃនៅក្នុងឆ្នាំ1986ដូចត្រូវបានមេដឹកនាំខ្មែរក្រហមបញ្ជូនទៅឲ្យធ្វើជាគ្រូបង្រៀនភាសាខ្មែរនៅវិទ្យាស្ថានបរទេសក្រុងប៉េកាំងប្រទេសចិនមួយឆ្នាំក្រោយមកឌុចបានវិលត្រឡប់មកប្រទេសថៃវិញហើយបានដូរឈ្មោះទៅជាហុងពិនវិញឌុចបានទៅបម្រើការនៅការិយាល័យប៉ុលពតដែលស្ថិតនៅក្នុងជំរំ505ក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ដូចបាននាំគ្រួសារទៅរស់នៅភូមិផ្គំស្រុកស្វាយជែកខេត្តបន្ទាយមានជ័យដូចបានវិលត្រឡប់ទៅប្រកបរបរជាគ្រូបង្រៀនវិញនៅក្នុងឆ្នាំ1995ក្រោយពីប្រពន្ធរបស់គាត់បានស្លាប់ដោយសារសង្គ្រាមដូចបានសំផ្លាស់ទៅបង្រៀននៅអនុវិទ្យាល័យស្វាយជែកវិញគឺនៅពេលនោះហើយដែលដូចបានថ្វាយខ្លួនជឿព្រះយេស៊ូវហើយទទួលពិធីជ្រមុជទឹកបន្ទាប់មកដូចបានក្លាយទៅជាគ្រូកងវិលជំនួយនៅក្នុងព្រះវិហារមួយដែលមានឈ្មោះថា Golden Western Cambodian Christian Church នៅក្នុងឆ្នាំ1979ក្រោយពីមានការបែកបាក់នៅក្នុងចំណោមជួរថ្នាក់ដឹកនាំខ្មែរក្រហមដូចបានរត់ចេញពីស្វាយជែកទៅកាន់ប្រទេសថៃដូចបានបម្រើការនៅក្នុងអង្គការមនុស្សធម៌ផ្នែកសង្ឃខាភិបាលមួយនៅក្នុងជំរំបានមួយមឿងរហូតដល់ឆ្នាំ1998ទើបដូចត្រឡប់មកពីប្រទេសថៃចូលមកប្រទេសកម្ពុជាវិញក៏ប៉ុន្តែដោយខ្លាចគេស្គាល់អត្តសញ្ញាណរបស់ខ្លួនថាជាអតីតមេគុកទួលស្លែងដូចមិនបានត្រឡប់ទៅស្រុកស្វាយជែកវិញនោះទេដូចបានធ្វើការឲ្យអង្គការគ្រីស្ទានមួយដែលមានឈ្មោះថា World Wilsonនៅក្នុងស្រុករតនមណ្ឌលខេត្តបាត់ដំបងការចាប់ខ្លួននៅក្នុងឆ្នាំ1999អ្នកកាសែតបរទេសពីររូបគឺមានឈ្មោះថា Ned Tyler និង Nick
ដល់ឡប់បានទៅជួបសម្ភារជាមួយឌុចក្រោយពីសម្ភារនេះត្រូវបានចុះផ្សាយនៅក្នុងទស្សនាវដ្ដីសេដ្ឋកិច្ចចុងបុព៌ាឬតាមភាសាអង់គ្លេសហៅថា Far Eastern Economic Review ដូចក៏បានចូលសារភាពប្រកល់ខ្លួនឲ្យអញ្ញាធោរដ្ឋាភិបាលកម្ពុជាចាប់តាំងពីពេលនោះមកដូចត្រូវបានគេចាប់ឃុំខ្លួននៅក្នុងមន្ទីរឃុំខ្លួននៃតុលាការយោធានៅក្នុងទីក្រុងភ្នំពេញនៅថ្ងៃទី31ខែកក្កដាឆ្នាំ2007ដូចត្រូវបានផ្ទេរពីមន្ទីរឃុំឃាំងនៃតុលាការយោធាទៅឲ្យអង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះអតីតមេដឹកនាំខ្មែរក្រហមវិញដោយត្រូវបានតុលាការពិសេសធ្វើការចោទប្រកាន់ជាផ្លូវការពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអ្វីត្បិតតែដូចមិនមែនជាអតីតមេដឹកនាំជនខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែក្នុងឋានៈជាប្រធានគុកទួលស្លែងដែលជាកន្លែងធ្វើទរណកម្មនិងសម្លាប់មនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់នោះដូចត្រូវបានចាត់បញ្ចូលក្នុងចំណោមអ្នកដែលមានការទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មនៅក្នុងរបបខ្មែរក្រហមដោយដែលមានចែងនៅក្នុងមាត្រាទី1នៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញដោយសារភាពកំហុសតុលាការសម្រេចសម្រាលទោសត្រឹមជាប់គុក35ឆ្នាំនៅថ្ងៃទី26ខែកក្កដាឆ្នាំ2010អង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះមេដឹកនាំខ្មែរក្រហមបានប្រកាសសាលក្រមសម្រេចឲ្យកាំងកិចអ៊ីវហៅឌុចជាប់ពីរដ្ឋពិបត្តិអក្រិតកម្មប្រឆាំងមនុស្សជាតិនិងការបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949ក៏ប៉ុន្តែដូចបានសារភាពពីកំហុសនិងបានសហការជាមួយតុលាការចៅក្រមបានសម្រេចផ្តន្ទាទោសឌុចឲ្យជាប់ពន្ធនាគារ35ឆ្នាំប៉ុណ្ណោះពីរយៈពេល35ឆ្នាំនេះត្រូវបានកាត់បន្ថយ5ឆ្នាំបន្ថែមទៀតដោយតុលាការយល់ឃើញថាការឃុំខ្លួនឌុចនៅក្នុងតុលាការយោធាកម្ពុជាឆ្នាំ1999គឺជាការឃុំខ្លួនខុសពីនីតិវិធីទីបញ្ចប់ទោសរបស់ឌុចនៅសល់តែ30ឆ្នាំប៉ុណ្ណោះដោយគិតចាប់ពីថ្ងៃចាប់ខ្លួនពោលគឺឆ្នាំ1999មកបើរាប់ពីថ្ងៃប្រកាសសាលក្រមដូចនឹងត្រូវជាប់ពន្ធនាគាររយៈពេលតែ18ឆ្នាំទៀតតែប៉ុណ្ណោះដល់ពេលផុតទោសដូចនឹងមានអាយុ86ឆ្នាំប្រសិនបើដូចអាចនៅរស់លើសពី86ឆ្នាំដូចនឹងអាចដើរចេញពីគុកហើយអាចរស់នៅដោយមានសេរីភាពវិញបានហេតុផលនេះហើយបានជាជនរងគ្រោះបាននាំគ្នាសម្ដែងការមិនពេញចិត្តចំពោះការសម្ប្រាច់ទោសនេះនៅក្រោយពេលដែលប្រកាសសាលក្រមដូចភ្លាមលោកជុំមីអតីតអ្នកទោសគុកទួលស្លែងបានផ្ទុះកំហឹងយ៉ាងខ្លាំងចំពោះការសម្ប្រាច់ទោសលើដូចលោកជុំមីទាមទារឲ្យតុលាការកាត់ទោសឲ្យដូចជាប់គុកអស់មួយជីវិតគិតចាប់ពីការចាប់ខ្លួនរបស់ដូចដើម្បីជំទាស់នឹងការសម្ប្រាច់ទៅលើទោសដូចដែលសាលាដំបងសហប្រតិអញ្ញាព្រមទាំងដើមបណ្ដឹងរដ្ឋប្រវេណីក៏បានដាក់ពាក្យបណ្ដឹងសាលទុកទៅកាន់តុលាការកំពូលជាបន្តទៀតក្រោយពីបានបើកសវនាការជំនុំជម្រះកាលពីចុងខែមីនាឆ្នាំ2011តុលាការកំពូលក្រុងនឹងប្រកាសសាលក្រមលើបណ្ដឹងលើសំណុំរឿងដូចនៅមុនដំណាច់ឆ្នាំសេចក្តីសម្រេចរបស់តុលាការកំពូលនេះគឺជាសេចក្តីសម្រេចបាត់ផ្លូវតវ៉ាក៏ប៉ុន្តែលោកវណ្ណាតអតីតអ្នកទោសមួយរូបដែលធ្លាប់ជាប់ឃុំឃាំងក្នុងទុកទួលស្លែងប្រកាសជាមិនបានស្ដាប់ការសម្រេចចុងក្រោយនោះទេដោយលោកបានទទួលមរណភាពដោយសារជំងឺកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2011ទោះជាយ៉ាងណាលោកវណ្ណាតធ្លាប់បានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិចំនួនឆ្នាំដែលដូចជាប់គុកមិនសំខាន់ទេសម្រាប់ពួកលោកអ្វីដែលសំខាន់គឺនៅត្រង់ថាតើដូចខ្លួនឯងដឹងខ្លួនខុសឬក៏អត់នេះគឺជាប្រវត្តិរូបរបស់ដូចដែល
យើងបានស្គាល់ហើយជាអតីតមេគុកតួស្លែងនៅក្នុងរបបខ្មែរក្រហមផងដែរអរគុណចំពោះការតាមដានរបស់ប្រិមិត្តគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តទាំងអស់គ្នានៅវីដេអូក្រោយៗជាបន្តទៀត